ជូបរបស់ពិតហើយព្រោះតែខឹងនឹងស្អប់មុខបង្ខោះប្រមាថអាយុជីវិតក្មេងត្រូវបានបដិដិបដឹងស្រាវជ្រាវរហូតឈានដល់ការខွាត់ខ្លួនក្មេងស្រីអាយុតើបតែ13ឆ្នាំដែលយករូបគេមកបង្ខោះនៅក្នុងនៃប្រមាថជីវិតត្រូវបានសមាជិកកោះហៅមុខវោះកំពុះហើយក្នុងនោះមហាជនបានលើកឡើងថាជូបរបស់ពិតហើយថ្ងៃក្រោយក៏មិនចេះតែហ៊ានក្រុមគ្រួសារគេអ្នកណាក៏គេស្រឡាញ់ដែរកុំចេះតែប្រមាថជីវិតគេបបាយបាយ កាកខាត់ខ្លួនធ្វើឡើងនៅថ្ងៃទី2ខែមិថុនា2023នៅអធិការរដ្ឋានគរបាលក្រុងតាខ្មៅខេត្តកណ្ដាលបន្ទាប់ពីអ្នកនាងផនសុផារីប្តឹងទៅការនីយកម្មដ្ឋានប្រចាំបតល្មើសបច្ចេកវិទ្យាដើម្បីស្រាវជ្រាវសូមជំរាបជូនថារឿងរ៉ាវនាងតូចអេលីដែលកូនស្រីមន្តុលច័ន្ទរបស់ផនសុផារីមានជនអណាមិកបង្ខោះដោយខ្លែងពលរដ្ឋមានថានាងតូចបានស្នាប់ឲ្យនោះគឺជាក្មេងស្រីម្នាក់ដែលមានអាយុលើសតែខ្ទង់13ចូល14ឆ្នាំប៉ុណ្ណោះ ពលគឺនៅជាអនិច្ចតជនលើយដែលគ្រប់គ្នាមិននឹកស្មានដល់ថាក្មេងស្រីរូបនេះហ៊ានធ្វើបែបនេះឡើយ។បើតាមការសន្ទនារវាងអ្នកនាងផនសុផារីនិងក្មេងស្រីរូបនេះមុនឈានដល់ការខកខានគឺដោយសារតែនាងខឹងនឹងស្អប់មនុស្សស្រីដែលនៅក្នុងរូបនោះរហូតឈានដល់ការបង្កើត account Facebook ខ្លែងខ្លាយហើយបង្ខំប្រមាថអាយុជីវិតបែបនេះតែម្ដង។ចាពេលនេះអ្នកដែលបានបង្ខំរូបអេលីថាបានស្លាប់នោះបានបោះកម្ពុជាបានសម្ raí ហើយ គេគឺជាក្មេងស្រីទៅតាមមានអាយុ13 14ឆ្នាំនោះទេប៉ុន្តែបែរជាបែរគំនិតហ៊ានបង្ខោះបែបនេះក្នុងនាមជាមダイមិនថាខ្ញុំមិនថាគេនោះទេបើសិនជាបានឃើញការបង្ខោះបែបនេះក៏មិនត្រូវដែរមិនដែលមានបញ្ហាអវ័យជាមួយគ្នាឡើយប៉ុន្តែបែរជាសុកសុកបង្ខោះថាកូនស្រីរបស់គេស្លាប់បែបនេះចាអរគុណច្រើនព្រមទាំងអស់គ្នាតាតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា